យាយយាយមួយគាត់នៅស្រុកភូមិជាមួយខ្ញុំគាត់នៅខេត្តកំពង់ឆ្នាំងស្រុកកំពង់ឡែងខ្ញុំលេងបាញ់ឃ្លីក្រោមផ្ទះរបស់យាយភ្លៀងដីវាត្រូវទឹកភ្លៀងទៅវាល្អលបាទជន់ផាំងទៅក៏ល្អលបោកបោកក្បាលមកក្រោយលើកយាយដាក់លឹងរឹកឲ្យសែងទៅប៉ែតសោកស្ដាយគាត់សង្គ្រោះអត់បានទេគាត់ស្លាប់នៅពេលហ្នឹងចង់និយាយថាទៅសាលាឃើញគាត់នឹងព្រឹងក្បាលទៅសាលាឃើញគាត់នឹងក្រាខៀនមកបើកសភើមកឃើញគាត់មកឃើញយាយនោះឃើញយាយបើកមកឃើញយាយកែប្រជុំបិណ្ឌទី1ទី2ទី3ទី4ទី5ហ្នឹងពួកយើងតែងតែទៅវត្តទៅអីហើយគាត់ស៊ីលេងសប្បាយអីចឹងទៅបាទមានធំបាសច្រៀងក្រៅខេដូចធម្មតាដូចទូទៅអញ្ចឹងណាព្រោះវាថ្មីថ្មីនេះទេល្ងាចបិណ្ឌថ្ងៃទី11ហ្នឹងជិតចូលថ្ងៃបិណ្ឌទី12ហ្នឹងវាចងកពូម៉ាក់ហ្មងអាហ្នឹងរឿងប៉ັດដែរបាទវាចងកនៅក្រោយផ្ទះវាដើមតបៃដើមតបៃប្រពន្ធកូនដែរអញ្ចឹងណាបាទហើយស្លាប់អង្គុយទៀតបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តដែលនិយមតាមដាននិងគាំទ្រនៅកម្មវិធីរាត្រីរន្ធត់នៅក្នុងសប្តាហ៍នេះជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីរាត្រីរន្ធត់ជាមួយនឹងខ្ញុំបាទសេមចំណូបាទហើយនៅក្នុងសប្តាហ៍នេះយើងក៏មានភ្ញៀវកិត្តិយសថ្មីមួយរូបទៀតផងដែរដែលតាមដំណឹងមកថាគាត់ក៏ជាសិល្បករមួយរូបផងដែរបាទបណ្ដាមុននឹងយើងជួបជាមួយនឹងភ្ញៀវកិត្តិយសនៅក្នុងសប្ដាហ៍នេះសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លែសិនទឹកក្រែធម្មជាតិបាត់ទុំវ៉ុនពោពេញដោយសារធាតុរ៉ែសំខាន់សំខាន់ការពារសុខភាពឆ្អឹងរក្សាលំនឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំពុងព្រៀងទឹកបោកគេហាក់ថានព្រៀងថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទឆ្លៀតក្នុងឱកាសនេះផងដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកងាយ៉នសិង្ហានិងលោកជំទាវបាទដែលបានឧបត្ថម្ភនៅកាហ្វេកញ្ចក់ដល់ខ្ញុំបាទទទួលទានរហូតដល់អស់ពីស្តុកបាទសូមអរគុណដល់លោកអុកញ៉ានិងលោកជំទាវហើយបើសិនបើលោកអ្នកមានបំណងចង់ជាវដុំនឹងរាយក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលមាននៅលើអេក្រង់នេះស្រាប់បាទដូច្នេះយើងវិលចូលក្នុងកម្មវិធីយើងវិញបាទដោយសារតែក្នុងសប្តាហ៍នេះយើងមានភ្ញៀវកិត្តិយសពិសេសបាទអញ្ជើញចូលរួមក្នុងកម្មវិធីរីត្រីរន្ធត់យើងនេះបាទបាទសូមជម្រាបសួរបាទបាទជម្រាបសួរបងបាទមានឈ្មោះអីដែរខ្ញុំឈ្មោះហ៊ុនចន្ទរាបងហៅរ៉ូមែនហ៊ុនចន្ទរាបាទរ៉ូមែនណោះបាទអូមើលទៅមាននេះដូចជាកីឡាកាសបាទខ្ញុំស្ទាយកីឡាកាសខ្ញុំមាន idol កីឡាកាសអូអឺរៀងរបស់លោកនោះដូចជាម្នាក់ឈ្មោះស្អីគេនោះកីឡាកាសដែរនោះបាទរ៉ូមែនរ៉េងរ៉ូមែនរ៉េងរ៉េងហ៎បាទរ៉ូមែនរ៉េងរ៉េងនោះដូចជាមែនម្នាក់ដែលប្រើស្ទាយទាត់គេពីក្រោយហ្នឹងណាស្ទាយស៊ូពឺម៉ែនផອຍអូហើយលោកអាសាប្រើស្ទាយហ្នឹងដែរអត់ដែរអត់ទេបងយ៉ាងហ្នឹងដែរប្រាគាត់នៅស្រឡាញ់វិស័យកីឡាកាប៉ុន្តែអត់ដែរបានចូលប្រកួតកីឡាកាហ្នឹងអត់បងអត់ដែរបងព្រោះអត់មានគូប្រកួតអត់មានអត់មានហើយក៏អត់មានកម្មវិធីហ្នឹងគេអត់មានយ៉ាងទីដែរបើមានអីចង់សាកទេបើមានស្រឡាញ់ខ្ញុំស្រឡាញ់ស្រឡាញ់ណាចង់សាកប៉ុន្តែមានល្អខាងបងប្អូនយើងនារីខ្លះហ្នឹងគាត់
ចូលចិត្តណាមានធំធំហើយមិនមែនតែនារីទេខាងបងប្អូនយើងភេទទី3ណាបាទក្នុងឃ្លីបមុនរបស់ខ្ញុំហ្នឹងដូចជា Panda កាលហ្នឹងបើសិនជាបានមកជួបគ្នាហ្នឹងប្រហែលជាទៅខ្ទេចខ្ទីពេញស្ទូឌីយោព្រោះគាត់ចូលចិត្តណាគាត់ចូលចិត្តហ្មងបាទគាត់ចូលចិត្តគាត់នៅកាមេរ៉ាខ្ញុំសាច់ដុំត្រឹមប៉ិនប៉ិនកូនដៃហ្មងគាត់ចូលចិត្តហើយទូមមដូចប្អូនសាច់ម្លេះ1គីឡូប្រហែលដែរខ្ញុំឥឡូវហ្នឹង92អឺ102 102គីឡូប៉ិនសាច់ហ្នឹងណែនល្អណាស់ឥឡូវយើងមានក្បាលពោះបងអូបាទអឺសុំអធិស្ឋានប្អូនងើបបន្តិចដើម្បីឲ្យបងប្អូនយើងបានមើលសាច់ហើយនឹងមើលកម្ពស់បន្តិចលើបាទបាទសុំងើបបន្តិចបាទកាមេរ៉ាយើងជួយចាប់មើលបាទគេថារៀងរូវគាត់សង្ហាដោយតួនឌីអញ្ចឹងបាទឲ្យគាត់ចេញគួយចុះវិញចាកម្ពស់ប្រហែលដែរខ្ញុំ1.78 1.78 បាទ73បាទក្នុងសប្តាហ៍ថ្ងៃហ្នឹងក៏ជាអ្នកសិល្បៈក៏មួយរូបផងដែរបាទបងមិនមានញឹកដែរទេកិច្ចការងារហ្នឹងការងារសិល្បៈមួយមួយ50 50ហើយបូកសំមួយការងារខ្ញុំមួយទៀត trainer trainer ណាបាទខ្ញុំគ្រូបង្ហាត់ប្រាណអូនៅដល់ណាដែរខ្ញុំនៅម្ដុំទួលកោកណាតើបងទួលកោកណាបាទបើសិនជាគេចង់តំណងថត sport ឬក៏ថតភាពយន្តអីទទួលទេទទួលបងទទួលទទួលណាអាចតំណងតាមណាដែរតាម Facebook ក៏បានបាទ TikTok ក៏បានឬក៏លេខទូរស័ព្ទ Telegram ក៏បានអាចប្រកាសបានទេក្រៃលោ Facebook ខ្ញុំបើសិនជាបងប្អូនអំពូមិញចង់តាក់ទងតំណងការងារឬក៏អីផ្សេងផ្សេង Facebook ខ្ញុំឈ្មោះហ៊ុនចន្ទរាអង់គ្លេសហើយរូបខ្ញុំហើយ TikTok ខ្ញុំឈ្មោះ Roman ខ្មែរបាទហើយលេខទូរស័ព្ទខ្ញុំ098828984ហើយលេខហ្នឹងមាន Telegram បាទអញ្ចឹងត្រៀមលើកហើយទៅណាបាទខាងម្ចាស់ផលិតកម្មខាងអាជីវកម្មហ្នឹងតិចទេអ្នកខលមកថាជាអ្នកអត់អាជីវកម្មហ្នឹងខលទៅច្រើនគាត់ខលសួរសោកតក់ណាបាទអត់អីទេបងខាងណាក៏បានបាទខលមកបាទតាមពិតទៅខ្ញុំមុនចូលកម្មវិធីនេះខ្ញុំមានបំណងថាចង់ឲ្យលោកជួយបរិຫານសាច់ដុំវណ្ណាដោយសារតែខ្លាចខាង Facebook គេប្លុកហ្នឹងណាបាទបងបាទបើសិនជាដោះអាវអាចគេចាប់បាទតែបើសិនជាខ្ញុំដឹងមុនខ្ញុំអាចពាក់ឲ្យវាក្លៀកមកបានបាទបាទបាទព្រោះខ្ញុំគិតថាកាលណាតែបរិຫານអស់ទៅគាត់អ្នកកាត់បច្ចេកទេសខ្ញុំទៀតអូបាទបាទបច្ចេកទេសខ្ញុំហ្នឹងគាត់ចូលចិត្តអ្នកសាច់ដុំដែរណាមានមែនរីភេទទេបាទគេចូលចិត្តខាងបរិះដែលមានសាច់ខ្ញុំមែននេះកុំតែអត់សាច់ទេកុំអីគាត់កាត់គ្មានទៅមុខទេមករឿងមករឿងបងសាច់ដែរតើបងសាច់ធំដែរតើធំដែរបាទធំបាទអេគាត់ថាវាអត់ដូចប្អូនណាបាទបងខុសមុនតិចតួចខុសតិចតួចខុសគ្នាប្រហែលជា30 40គីឡូបាទប្រហែលប៉ុណ្ណឹងបងគីឡូម៉ែនជួយបងខ្ញុំចិត្តជាងណាចិត្តជាង100 30គីឡូជាង30ជាងកពស់ក៏ខុសគ្នាចង់10ដឺក្រេដែរបាទអរគុណណាហើយក៏ចង់សាក់មតិរបស់ពុកម៉ែបងប្អូនយើងផងដែរថាបើសិនជាកម្មវិធីដៃមុនមេឌីបង្កើតនៅកម្មវិធីគេថាកីឡាកាសណាមិនដឹងថាបងប្អូនយើងគ្រប់គ្រងអត់ព្រោះស្រុកខ្មែរយើងអត់ទាន់មានប៉ុន្តែនៅស្រុកខ្មែរយើងនេះមានអ្នកមានសាច់ដុំដោយកីឡាកាសដោយប្អូននេះជាដើមហ្នឹងក៏មានច្រើនដែរបាទមានច្រើនបាទសាក់បងប្អូនយើងសាក់ខមមិនមើលបើសិនជាមានកម្មវិធីហ្នឹងដៃមុនមេឌីបង្កើតកម្មវិធីហ្នឹងតែគ្រប់គ្រងដែរឬក៏អត់បាទហើយចុះបើសិនជាមានទេប្អូនចូលរួមដែរបាទបងសំណួរនេះមានគេធ្លាប់សួរច្រើនហើយខ្ញុំក៏ធ្លាប់ឆ្លើយដែរថាបើសិនជាមានខ្ញុំចូលបាទចូលមុនគេអាចជាបេក្ខជនអាចជា
ជាកីឡាករទី1ហ្មងបាទទី1ហ្នឹងវាថាអញ្ជើញមកធ្វើគ្រូហ្មងកម្មកម្មវិធីហ្នឹងតែអត់កាន់ទេបានថាឧទាហរណ៍ថាឥឡូវកម្មវិធីហ្នឹងគេបង្កើតឡើងហើយបាទអញ្ចឹងកីឡាកររូបណាចូលរួមខ្លះអញ្ចឹងប្រហែលជាខ្ញុំលេខរៀងទី1អូខ្ញុំចូលមុនគេចូលឈ្មោះមុនគេមុនគេបាទអញ្ចឹងមុននឹងឈានចូលដល់សាច់រឿងក្នុងកម្មវិធីវគ្គរាត្រីរន្ធត់នេះខ្ញុំចង់ដឹងតិចនិចបន្តិចពីការហាត់បាទបងពីការហាត់បច្ចេកទេសរបស់បងអូនណាណាបាទតើបងអូនមានបច្ចេកទេសយ៉ាងណាដែលហាត់ទៅធ្វើឲ្យមានសាច់ធំធំឲ្យសុខភាពល្អបាទយើងប្រើរយៈពេលប្រហែលដែរបាទបងសំណួរនេះល្អហើយវាស្តៀងវាចង់វាអត់អាចដូចគ្នាបានឧទាហរណ៍ថាបើសិនជាចង់ហាត់ឲ្យសាច់ប៉ិនញុំដូចញុំបើសិនយើងមានពេលគ្រប់គ្រាន់បាទដូចជារបបអាហារពេលវេលានឹងការហាត់គ្រូបង្វឹកយើងល្អបាទរយៈពេលតែកន្លះឆ្នាំយើងទទួលផលបានប្រាប្រាបាទតែបើសិនជាយើងរបបអាហារយើងរៀបអត់គ្រប់គ្រាន់ការសម្រាកគេងរបស់យើងអត់គ្រប់គ្រាន់ហើយការហាត់របស់យើងអត់គ្រប់គ្រាន់វាយូរហើយដូចខ្ញុំផ្ទាល់ខ្ញុំតម្រាំបានប៉ុណ្ណឹងខ្ញុំយូរតាំងពី2017អូច្រើនឆ្នាំមកដល់ឥឡូវបាទប៉ុន្តែគាត់ថាយើងអត់បានហាត់ជាប់ទេយើងអ្នកសិល្បៈអញ្ចឹងយើងច្រៀងខ្លះទៅយើងថតខ្លះទៅថ្ងៃខ្លះបានហាត់ថ្ងៃខ្លះអត់បានហាត់អញ្ចឹងទៅបាទហើយរបបអាហារអត់បានរៀបចំចំទេមានអីញ៉ាំនឹងបាទក្រុមការងារញ៉ាំអីពួកយើងញ៉ាំនឹងដែរបាទហើយខួបការអីអញ្ចឹងកម្មវិធីអីលើតុកមានអីគឺញ៉ាំនឹងបាទអត់បានតមអញ្ចឹងវាអត់សូវបានផលលឿនប៉ុន្តែជាទូទៅសម្រាប់អ្នកហាត់ក្នុងលំនាំហ្នឹងមានត្រូវការទៀមទាតមអីណាអត់ទេទៀមទាបងទៀមទា3ទី1ទៀមទាការហាត់ឲ្យបានទៀងទាត់ហើយនឹងខ្លាញ់របបអាហារគឺខ្លាញ់អូខ្លាញ់ហើយនឹងបាយបាទហើយជាពិសេសស្រាបៀហ្នឹងហ្មងតមស្រាបៀបាទតមអូចាំបាទតមបានល្អចាំបានខាងស្រុកទេយើងអត់សូវមានអ្នកមានសាច់ដុំធំធំព្រោះឲ្យតមអាហ្នឹងតមអាហ្នឹងក៏តមអត់បានតមអត់បានបាទប៉ុន្តែរហងៃឃើញមានអ្នកតមបានរៀងច្រើនអញ្ចឹងបាទអូខ្ញុំដូចមិត្តភក្តិខ្ញុំមួយគាត់ប្រាប់ថ្ងៃមុនគាត់ថាទៅពេទ្យគេឲ្យថតតមគ្រឿងកំប៉ុងហើយនឹងគ្រឿងកញ្ចប់បាទហើយដល់គាត់ឆ្លើយមួយពេទ្យវគ្គក្រោយទៀតទេគាត់ទៅជួបពេទ្យគាត់ថាមានតមទេគ្រឿងកំប៉ុងគ្រឿងកញ្ចប់ហ្នឹងគាត់ថាតមណាគូខ្ញុំផឹកតែដបឥឡូវតមកំប៉ុងហើយនឹងកញ្ចប់បាទគាត់ផឹកតែដបគាត់ញ៉ាំតែគ្រឿងដបហើយនឹងដបបាទយាយនេះពេទ្យឲ្យគាត់ផឹកណាស់គាត់ត្រូវហើយបាទតមតពីបាទអញ្ចឹងយើងវិលចូលក្នុងកម្មវិធីយើងវិញក៏លឺថាប្អូនមានសាច់រឿងចង់ចែកម្លែកដែរតែរឿងហ្នឹងរឿងផ្ទាល់ខ្លួនឬក៏យ៉ាងម៉េចដែរបាទរឿងហ្នឹងរឿងផ្ទាល់ខ្លួនរបស់ខ្ញុំហ្មងបាទអញ្ចឹងសូមជើងចែកម្លែកតែម្ដងបាទជីវិតសួរពុកម៉ែអ៊ំពូមីងបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះហ៊ុនចន្ទរាហៅរ៉ូម៉ែនថ្ងៃនេះខ្ញុំមានសាច់រឿងផ្ទាល់ខ្លួនរបស់ខ្ញុំមកចែកម្លែកឲ្យបងប្អូនបានស្ដាប់ហើយក៏ក្នុងកម្មវិធីនេះដែរអញ្ចឹងណាបងបាទសាច់រឿងនេះបើសិនជាការនិយាយរបស់ខ្ញុំវាអត់សូវប៉ិនប្រសពក្នុងការនិយាយបងប្អូនស្ដាប់ទៅគិតថាធម្មតាបាទតែបើសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាអត់ធម្មតាបាទព្រោះសាច់រឿងនេះវាកើតឡើងមកលើខ្ញុំផ្ទាល់រយៈពេលច្រើនឆ្នាំរឿងនឹងរឿងមានយាយយាយមួយគាត់នៅស្រុកភូមិជាមួយខ្ញុំគាត់នៅខេត្តកំពង់ឆ្នាំងស្រុកកំពង់ឡែងបាទបាទប្រាប់ភូមិប្រាប់ឃុំហ្នឹងទៅបាទហើយនៅចិត្តផ្ទះខ្ញុំហ្នឹងខ្ញុំកាលហ្នឹងខ្ញុំនៅរៀងក្មេងៗដែរនៅរៀនបឋមតែរឿងហ្នឹងខ្ញុំចាំដល់ឥឡូវខ្ញុំនៅរៀនខ្ទង់បាយថ្នាក់ទី8ទី7ទី8ជាឡាយហើយហើយដល់បន្ទាប់មកខ្ញុំពេលចេញពីសាលាមកយើងតែងតែជួបជុំមិត្តភ័ក្តិកាលហ្នឹងយើងចំណត់លេងបាញ់ឃ្លីគប់កស៊ូអីចឹងហ្នឹងបងបាទ
ទៅយើងលេងខ្ញុំលេងបាញ់ឃ្លីគប់កស៊ូអីហ្នឹងគឺនៅក្រោមផ្ទះរបស់យាយយាយហ្នឹងដល់ពេលមេឃភ្លៀងផ្គរខ្លាំងមានផ្ទះហ្មងផងពួកខ្ញុំក៏រត់មកផ្ទះហើយក៏ត្រឡប់មកវិញនាំគ្នាលេងទឹកភ្លៀងក្រុមនឹងផ្ទះហ្នឹងទៀតដល់ពេលយាយឃើញមេឃភ្លៀងអញ្ចឹងឃើញពួកយើងនៅលេងអញ្ចឹងគាត់ចុះមកហាមឲ្យពួកយើងឈប់លេងទៅសម្រាប់អីចឹងទៅហូបបាយហូបទឹកអីញ៉ាំចឹងទៅហើយគាត់ខ្លាចផ្ទះផ្លែផ្គរចាស់ពីដើមហ្នឹងបាទគាត់ដើរទៅត្រង់ទឹកជំនន់ហ្នឹងត្រង់ទឹកភ្លៀងគាត់ដើរទៅគាត់លអលជើងនៅកន្លែងពីងដីភ្លៀងដីវាត្រូវទឹកភ្លៀងទៅវាលអលជំនន់ផាំងទៅគាត់លអលបោកក្បាលមកក្រោយពេលដែលគាត់លអលបោកក្បាលមកក្រោយហ្នឹងគាត់ស្លាប់គាត់ស្លាប់ភ្លាមមកហើយពួកខ្ញុំអត់ដឹងធ្វើម៉េចទេ2 3នាក់ដែរមានចៅគាត់ប្រកាសថាខ្ញុំដែរក៏នាំគ្នាទៅហៅអ្នកភូមិចិត្តហ្នឹងពូមិញចិត្តហ្នឹងចឹងទៅមកជួយមកដល់ពួកគាត់ក៏ជួយសម្រួលអីចឹងទៅធ្វើចលនាផ្សេងផ្សេងចឹងទៅហើយជំនាន់ហ្នឹងខ្ញុំឃើញពូមិញហ្នឹងគាត់យកអង្រឹងមកលើកយាយដាក់លើអង្រឹងឲ្យសែងទៅប៉ែតតែសោកស្ដាយគាត់សង្គ្រោះអត់បានទេគាត់ស្លាប់នៅពេលហ្នឹងពេលដែលគាត់ដួលពេលដែលយកទៅប៉ែតខ្ញុំតាមមើលពេលដែលគេយកមកវិញក៏ខ្ញុំមកតាមមើលដែរប៉ុន្តែអាពេលដែលដួលខ្ញុំនៅចិត្តហ្នឹងពេលដែលយកគាត់ទៅប៉ែតហ្នឹងក៏ខ្ញុំនៅចិត្តហ្នឹងដែរតែអត់ខ្លាចអត់មានអារម្មណ៍ខ្លាចព្រោះគិតថាគាត់មិនតាន់អីទេតែពេលមកវិញដឹងថាគាត់ស្លាប់ខ្ញុំចាប់ដើមខ្លាចហ្មងចង់និយាយថាទៅសាលាឃើញគាត់នៅព្រឹងក្បាលទៅសាលាឃើញគាត់នៅក្រៅខៀនហ្មងបើកសភើមកឃើញគាត់ហ្មងឃើញយាយហ្នឹងឃើញយាយបើកមកឃើញយាយទៅឃ្វាលគូទៅជួសែទៅអីចឹងទៅយកទៅណាទីណាកន្លែងណាដល់ឃើញគាត់នៅកន្លែងហ្នឹងហ្មងសឹងថាទៅកាប់អុសម្នាក់ឯងនៅកណ្ដាលព្រៃមានអារម្មណ៍ថាគាត់នៅក្រោយខ្នងហ្មងយកតាមបាទអារម្មណ៍យើងនៅហ្នឹងហ្មងបាទហើយខ្ញុំសួរមិត្តភក្តិខ្ញុំផ្សេងទៀតគេថាខ្លាចដែរប៉ុន្តែទល់តែទៅចិត្តផ្ទះហ្នឹងបានដឹងថាខ្លាចតែបើសម្រាប់ដូចខ្ញុំហ្មងគេអត់ដូចទេខ្ញុំសូម្បីតែខ្ញុំទៅចកាទៅស្រែទៅរៀនទៅសាលាខ្ញុំនឹកឃើញគាត់ហើយរយៈពេលច្រើនឆ្នាំបាទតោះតែខ្ញុំពេញវ័យបានមានអារម្មណ៍ថារៀងធូរស្រាលប៉ុន្តែឥឡូវហ្នឹងបើយករឹកនេះមកនិយាយកាន់តែមានអារម្មណ៍ថាដូចថ្មីឡើងវិញប៉ុន្តែអត់ដែលបានជួបគាត់បង្ហាញអត់ដែលបានជួបបង្ហាញប៉ុន្តែអារម្មណ៍របស់យើងគឺគាត់នៅមុខយើងហ្នឹងហ่าបីដូចថាគាត់នៅក្បែរយើងក្បែរយើងហ្មងហើយយើងខ្លាចមែនតើហ្មងបាទដល់ថ្នាក់យប់ឡើងទៅបន្ទប់ទឹកម្នាក់ឯងអត់ហ៊ានទៅទេហៅប្អូនជូនណាបាទបាទធំហើយហ្នឹងកឡោះហើយហ្នឹងបាទបាទអាហ្នឹងវាជារឿងប៉ិតមួយសម្រាប់ខ្ញុំហើយខ្ញុំចងចាំអត់ភ្លេចរហូតដល់ថ្ងៃហ្នឹងបាទដោយសាររឿងហ្នឹងវាសំខាន់ហើយបើសួរថាជួធ្លាប់ឃើញគាត់អត់ពេលដែលគាត់ស្លាប់ហើយហ្នឹងធ្លាប់ឃើញខ្មោចអត់ទេអត់ធ្លាប់ឃើញមែនតែអ្ហ្មិចបានខ្លាចគាត់មកវាអារម្មណ៍យើងដិតដាមបាទបាទដិតដាមឃើញគាត់គ្រប់ពេលវេលាហើយគ្រប់ទីកន្លែងហើយធ្វើយើងខ្លាចខ្លាំងមែនតើហ្មងគាត់ស្រឡាញ់ពេកទេគាត់ពេលដែលគាត់នៅអត់តន់ស្លាប់នៅរស់គាត់ដូចជាមិនស្រឡាញ់យើងទេព្រោះយើងមិនជាចៅរបស់គាត់ប្រកាសទេយើងគ្រាន់តែជាមិត្តភក្តិរបស់ចៅគាត់ហើយអាសាមកលេងក្រុមផ្ទះហ្នឹងបាទបើថាឲ្យគាត់ស្រឡាញ់យើងអត់ទេតែអារម្មណ៍មួយហ្នឹងវាដិតដាមមកលើយើងវាចម្លែកដែរបាទវាអាចចាំដែរបាទខ្ញុំក៏ធ្លាប់កាលនៅក្មេងហ្នឹងនៅវត្តបាទបងបាទកាលហ្នឹងជំនាន់សង្គ្រាមបាទមនុស្សស្លាប់ច្រើនហើយកណ្ដឹងដូចជាខ្ទុះក្របមិនដឹងបាញ់គ្នាមិនដឹងហើយគេយកមកបូជានៅវត្តអូហើយខ្ញុំពេលហ្នឹងខ្ញុំឃើញសាច់គេរើសទាំងដុំមកបូជាហើយខ្ញុំក៏មានអារម្មណ៍ដូចលោកចឹងដែរបាទៗៗច
េះតែមានអារម្មណ៍ហ្នឹងខ្លាចដល់ណាកន្លែងយើងធ្លាប់សម្រាប់ម្នាក់ឯងមានហេតុណាទៅសុំទៅសុលទៅសុលមួយលោកគាត់ថាយីឯងវាមិនហ្អាយមិនដេកចិត្តឯងហ្នឹងលោកតាខ្ញុំខ្លាចខ្មោចបាទជួនកាលវាអាចចឹងដែរយើងជាប់ដិតដាមក្នុងរឿងអីមួយធ្វើឲ្យយើងនឹកភ្នកទៅលើតែរឿងហ្នឹងណាបាទចេះគិតថាបើសិនជាយើងដេកចឹងពងដេកដេកស្រាប់ខ្មោចនឹងដើរមកឬក៏ហោះមកហ្នឹងមិនយើងជាតែសមលសម័យគិតអញ្ចឹងហ្នឹងឯងបងបាទការសមលសម័យរបស់យើងយើងអត់ចង់គិតទេប៉ុន្តែអារម្មណ៍ទាញទៅហ្មងបាទហើយគិតតែឃើញថាគាត់មកហ្នឹងហ្មងចាក់រហូតហើយហ្នឹងហ្នឹងរយៈពេលប្រហែលជាចូល10ឆ្នាំចូល10ឆ្នាំខ្ញុំអត់តមានការផ្លិចផ្លាំងរឿងហ្នឹង 100% វានៅម្ដងមកកាលដែរបាទចូលធម្មតាពេលដែលខ្ញុំទៅលេងស្រុកម្ដងខ្ញុំជិះកាត់ផ្ទះគាត់ដែរអញ្ចឹងពេលដែលឃើញនឹកឃើញឃើញនឹកឃើញនឹកឃើញបាទហើយនៅមានមួយរឿងទៀតបាទមានមួយរឿងទៀតវាស្តៀងហ្នឹងដែរបាទអឺវាជាពូម៉ាក់របស់ខ្ញុំហ្មងក្នុងប្រហែលជាឆ្នាំ2018-19ពេលហ្នឹងខ្ញុំចេះហាត់ប្រាណចេះអីហើយចេះចូលជីមហើយហើយហើយដូចចូលសិល្បៈហើយបាទចូលសិល្បៈហើយចូលសិល្បៈហើយខែភ្ជុំខែភ្ជុំបិណ្ឌទី1ទី2ទី3ទី4ទី5ហ្នឹងពួកយើងតែងទៅវត្តទៅអីហើយផឹកស៊ីលេងសប្បាយអីចឹងទៅបាទមានថងបាសច្រៀងការ៉ាអូខេដូចធម្មតាដូចទូទៅអញ្ចឹងណាបងថ្មីថ្មីនេះទេល្ងាចល្ងាចបិណ្ឌថ្ងៃទី11ហ្នឹងចិត្តចូលថ្ងៃបិណ្ឌទី12ហ្នឹងវាចងកមិត្តភ័ក្ដិមិត្តភ័ក្ដិខ្ញុំហ្មងពូម៉ាក់ហ្មងអាហ្នឹងរឿងប៉ិតដែរបាទវាចងកនៅខ້ອຍទេវាដើមតបៃដើមតបៃប្រពន្ធកូនដែរខ្ញុំហ្នឹងបាទស្លាប់អង្គុយទៀតចងកស្លាប់អង្គុយបាទអង្គុយបានន័យថាចងខ្សែហ្នឹងធ្លាក់ដល់ក្រោមបាទស្លាប់មិនកើតទេអត់អត់ដឹងដែរអង្គុយហើយចង់និយាយអង្គុយផ្ទាល់ដីទៀតបានន័យថាអង្គុយដូចយើងអង្គុយសដោកជើងលេងអញ្ចឹងប៉ុន្តែអាកោនេះវាចូលមួយដើមតបៃហើយដើមតបៃហ្នឹងយើងទាញវាមកឲ្យដល់ដីក៏បានដល់ដែរបាទអូដើមតបៃតុនបាទបាទហើយអាចស្លាប់បានហើយអឺផ្លូវទៅផ្លូវផ្ទះវានឹងជិតផ្លូវទៅវត្តគ្រប់ពេលដែលយើងដើរទៅវត្តគ្រប់ពេលដែលយើងធ្វើដំណើរតាមផ្លូវហ្នឹងនឹកឃើញវាដែរបាទខ្លាចមកខ្លាចតែឲ្យខ្លាចគ្រប់ពេលវេលាគ្រប់ទីកន្លែងដូចរឿងមុនអត់ទេបាទឧទាហរណ៍ថាតតាឆ្លងកាត់កន្លែងហ្នឹងបាននឹកឃើញវាខ្លាចវាខ្លាចវាមកខ្លាចវាខ្លាំងហើយខ្លាចខ្លាំងទៀតប៉ុន្តែអត់ដែរបង្ហាញអត់ដែរបង្ហាញទេក៏អារម្មណ៍វាឃើញវាធ្លាប់បាទយើងធ្លាប់ស្គាល់ធ្លាប់ស្និទ្ធស្នាលអីចឹងទៅដើរលេងអីជាមួយគ្នាអញ្ចឹងទៅហើយដល់ពេលវាអញ្ចឹងហើយអ្វីដែលហួសចិត្តគឺអង្គុយចងអង្គុយអត់មានយួរជើងអីទេអង្គុយផត់ជើងហ្នឹងវាសំថាបាទវាពិបាកដកដង្ហើមបាទតែនេះអត់ផងរឿងចងកអង្គុយពីដើមក៏សបោដែរណារឿងចងកឲ្យខ្លាចផុតហ្នឹងរឿងខ្មោចចងកហ្នឹងហើយវាតៃហោងបាទអឺចាស់ចាស់ពីដើមប្រកាន់ណារឿងផ្ទះពីដើមជឿនឹងចងតាមរោទ្វាតាមរោទ្វាហ្នឹងហើយរោទ្វាផ្ទះហ្នឹងចងឲ្យផ្ទះហ្នឹងនៅវត្តបានយកទៅប្រគេនលោកបាទអញ្ចឹងបាននិយាយកន្លែងហ្នឹងដូចគុណអង្គណាលោកថាណាអក្រក់ក្រៃហ្នឹងយកមកដាក់វត្តទាំងអស់ដល់ល្អរហូតបាទទាំងពីពោះវែកមកប្រឡែងក្នុងវត្តឆ្មាកាចបាទកូនញៀនឆ្នាំកូនខូចកូនខិលបាទឈើចង្រៃអីបាទផ្ទះខ្មោចចងកហ្នឹងយកទៅដាក់វត្តទាំងអស់ហើយលោកថាមើលដាក់អាត្មាហ្នឹងចេះខ្លាចខ្លាចដែរបាទអញ្ចឹងបានថាថ្ងៃមុនខ្ញុំមើល Facebook ដឹង TikTok ដឹងនេះឃើញដូចគុណមួយអង្គហ្នឹងលោកទេសនារឿងថាលោកតំបួសថ្មីថ្មីបាទហើយប្រពន្ធហ្នឹងប្តីស្លាប់ដល់តែប្តីស្លាប់ហ្នឹងយំបោកខ្លួនដល់ប្រាណស្ដាយសំណល់ថាហេតុអីបងទៅចោលអូនទុកអូននឹងកូនអីយ៉ាងហ្នឹងណាបាទបាទដល់តែ
លោកថាសពហ្នឹងហែទៅបូជាហ្នឹងទៅព្រៃជ្រៅហើយយប់ទៀតបាទម៉ោងប្រហែល10ម៉ោង10យប់ហ្នឹងមានលោកមានអាចារ្យហើយប្រពន្ធហ្នឹងហែហ្នឹងយំរហូតតាមផ្លូវហ្នឹងបាទស្អាប់ទៅដល់នៃកន្លែងបូជាហ្នឹងសពហ្នឹងគេដុតផ្ងាគេបូជាផ្ងាបាទបាទដល់បូជាផ្ងាអញ្ចឹងទៅពុកប្រពន្ធហ្នឹងយំអាចារ្យហ្នឹងគេទៅសូត្រធម៌ដុតដុតតែខ្មោចនឹងវារួញទៅសៃងើបអង្គុយយើងងក់មកមានណាប្រពន្ធនឹងរត់មុនគេទៀតអូអញ្ចឹងបានថាមនុស្សយើងពេលខ្លះស្រឡាញ់គ្នាតែពេលនៅរស់នៅរស់ទេបាទតែពេលស្លាប់នឹងខ្លាចហើយខ្ញុំជឿបាទខ្ញុំជឿកន្លែងហ្នឹងដូចប្អូនអញ្ចឹងមិត្តភក្តិមិត្តភក្តិស្និទ្ធស្នាលដែរដើរលេងជាមួយគ្នាតែពេលឯងស្លាប់ហើយស្រឡាញ់ទៀតទេអត់ស្រឡាញ់ទៀតទេទីហោថាពងអត់ដើរគេដាំតបាយជាចិត្តហ្នឹងជានៅថាវាពួកម៉ាក់បរហាញខ្លួនផ្លែនមកអីដែលមិននៅទេមិននៅទេអត់នៅទេពួកម៉ាក់ដោយពួកម៉ាក់នេះហើយខ្ញុំមានមិត្តភក្តិស្លាប់ម្នាក់ដែរស្រឡាញ់ខ្លាំងណាស់បាទស្រឡាញ់រាប់អាននេះខ្លាំងទីបំផុតបាទតែធ្លាប់ពិសពឃើញគ្នាសួរគាត់ត្រង់ហ្មងថាយើងនិយាយភាសាមិត្តភក្តិណាខ្ញុំថាចាឯងឃើញងាប់អត់តាបាទនិយាយរួមទៅលោកសពឃើញដូចជាប្រមាណអាទិត្យមុននេះខ្ញុំនិយាយជាមួយបាទខ្ញុំនិយាយមួយអ្នកនាងលំអងដែលខ្ញុំខលទូរស័ព្ទទៅគាត់មួយថ្ងៃមុននេះបាទខ្ញុំនិយាយមួយមិត្តភក្តិខ្ញុំថាចុះគាត់និយាយមកខ្ញុំមុនគាត់ថាចុះឯងឥឡូវទាំងវាល្បីមកឯងຕົកអញចោលគ្មានឯងគិតគូឯអញសោះអូគាត់និយាយចឹងក្នុងយុសពហ្នឹងណាក្នុងយុសពហ្នឹងខ្ញុំគាត់ថាចុះឯងគឺឯងងាប់អត់តើវាថាអញមានងាប់ណាអញនៅរស់តើបាទយើងជឿថាអើអញខានឃើញឯងយូរឆ្នាំហើយតែក្នុងចិត្តយើងពេលដែលជួបដំបូងហ្នឹងយើងមានអារម្មណ៍ថាវាហ្នឹងគឺខ្មោចបាទបាទទោះក្នុងយោសំព្រោះយើងគិតថាវាស្លាប់គាត់ស្លាប់ហើយហ្នឹងបាទបងបាទអញ្ចឹងបានថាពេលខ្លះយើងស្រឡាញ់គ្នាតែពេលនោះពេលស្លាប់ហើយហ្នឹងមិនប្រកាសថាយើងហ៊ានជួបទៀតទេត្រូវបងត្រូវបាទកន្លែងយើងធ្លាប់ដេកមួយគ្នាអង្គុយមួយគ្នាហ្នឹងបាទអត់ហ៊ានចូលអត់ហ៊ានមែនបាទអត់ដងធ្លាប់តែមានកម្មវិធីជួបជុំអីជួបគ្នាជុំគ្នាតែដល់ពេលថ្ងៃបន់វាហ្នឹងខ្ញុំមិនទៅហ៊ាននៅយូរខ្លាចមែនទែនខ្លាចវាធ្វើឲ្យយើងខ្លាចអញ្ចឹងរឿងបន្ទាប់បងអូនមានអីត្រូវចែកលេខតិចបាទបងខ្ញុំសុំបន្ថែមពីការយល់សប់បងមិញតិចភាសាបងនិយាយទៅវាចូលសាច់រឿងខ្ញុំដែរតែរឿងនេះអត់មានសាច់ញាតិអីទៀតអឺពូម៉ាក់ឬក៏អ្នកចិត្តខែទៀតឪពុករបស់ខ្ញុំបង្កើតមកបាទពូឪពុកខ្ញុំក៏ស្លាប់នៅឆ្នាំ2017 17មកដល់ឥឡូវ24យូរឆ្នាំដែរបាទហើយសម្រាប់ការយល់សប់ខ្ញុំយល់សប់ឃើញគាត់រហូតបាទសារយល់សប់ឃើញគាត់មិនដឹងថាវាជាមូលហេតុអីមួយហើយទី2ក៏មិនដឹងថាវាល្អឬក៏អាក្រក់បន្តែខ្ញុំគិតថាឪពុករបស់យើងវាមិនអាក្រក់ជួបគាត់យល់សប់ឃើញឧទាហរណ៍ថាឥឡូវខ្ញុំធ្លាប់ញ៉ាំបាយមីគាត់ធ្លាប់ជិះម៉ូតូជិះកង់ធ្លាប់ទៅណាមួយគាត់អីរូបភាពរបស់ហ្នឹងរូបភាពទាំងអស់ហ្នឹងដូចយើងចាក់កាសែតមើលសារថ្មីអញ្ចឹងបាទអត់ដឹងថាបងធ្លាប់អញ្ចឹងអត់ប៉ុន្តែវិញអានេះខ្ញុំធ្លាប់ជួបអញ្ចឹងហើយខ្ញុំធ្លាប់ប្រាប់ម៉ែដែរព្រោះខ្ញុំនៅសងម៉ែម៉ែថាប្រហែលជាឪពុកកូនឯងហ្នឹងតាមថែរក្សាបាទគាត់ស្រឡាញ់យើងអីចឹងទៅហើយខ្ញុំក៏គោរពគាត់ដែរខ្ញុំមានជើងធូបដុតឬក៏ទឹកអប់បាញ់គោរពបូជាគាត់រហូតចឹងដែរទៅប៉ុន្តែបើសិនជាការយល់សប់ឃើញរហូតអាចបាននិយាយថាដូចបងនិយាយមិញថ្មីថ្មី2សប្តាហ៍មុនហ្នឹងខ្ញុំយកសពឃើញគាត់ចឹងតែ3យប់ជាប់គ្នាក៏មានអញ្ចឹងបងប្អូនមានតែប៉ុណ្្នឹងបាទមានតែប៉ុណ្្នឹងបងនេះចង់ចែកលេខពាក់ព័ន្ធទៅនឹងការភ័យខ្លាចបញ្ហាទី1ខ្លាចភ័យខ្លាចបាទភ័យខ្លាចខ្លាំងហើយរយៈពេលច្រើនឆ្នាំបាទព្រោះរឿងការខ្លាចនេះវាមានគ្រប់គ្នាណាមានគ្រប់គ្នាខ្ញុំជឿថាមានបាទហើយគ្មានអ្នកណាម្នាក់ថាអូខ្ញុំមិនចេះខ្លាចទេអត់មានអ្នកគាត់ខមមិនអួតចឹងដែរតា
ជួនកាលគាត់ឆ្លោះគ្នាក្នុងកមិនកម្មវិធីខ្ញុំគាត់ថាទៅខ្លាចស្អីខ្មោចហ្នឹងហើយអ្នកខ្លះគាត់តតាំងតែបើមិនខ្លាចទៅក្នុងព្រៃនេះព្រៃនោះម្នាក់ឯងអីចឹងណាអ្នកដែលមិនតបជួបមិនធ្លាប់ជួបគាត់អត់ដឹងអត់ស្គាល់បាទហើយអ្នកដែលមិនធ្លាប់ជួបហ្នឹងបើនិយាយថាមិនខ្លាច 100% ខ្ញុំអត់ជឿទេបាទអត់ជឿទេបើថាគាត់មិនសូវខ្លាចអូខេនិយាយទៅថាយើងខ្លាច 10 ហ្នឹងគាត់ខ្លាច 5 ហ្នឹងឬក៏ខ្លាច 3 ខ្លាច 4 តិចជាងយើងអូខេបាទតែខ្លាចនៅតែខ្លាចចំពោះភាពភ័យខ្លាចនេះវាកើតមានគ្រប់មនុស្សបាទគ្រប់មនុស្សហើយសង្កត់គ្រប់ពេលវេលាបាទព្រោះយើងគិតមើលថាមនុស្សយើងមានទម្លាប់មួយយើងកាលទម្លាប់នោះទីហោដែលយើងចូលចិត្តបញ្ញាក់បាទមនុស្ស 99.9 នៅកម្រអត់ភ្ញាក់ណាបាទយើងទីហោដែលបញ្ញាក់ក្នុងរឿងអីមួយមិនដល់ភ្ញាក់អាហ្នឹងជាភាពភ័យខ្លាចមួយបាទតែខ្ញុំឆ្ងល់អញ្ចឹងខ្ញុំឆ្ងល់ថាយើងខ្លាចខ្មោចខ្លាចពពុះអមនុស្សតែមិនដឹងថាពូនោះវាខ្លាចយើងដែរអត់ណាបើតាមខ្ញុំគិតថាប្រហែលជាពួកគេក៏ខ្លាចយើងដែរខ្លាចយើងដែរណាបាទបើសិនជាពួកគេមិនខ្លាចយើងគេមកធ្វើបាបយើងបាត់ហើយបាទបាទដូចយើងគិតអញ្ចឹងដូចយើងខ្លាចខ្លាចអញ្ចឹងតែមិនមែនប្រកបថាខ្លាចអត់ខ្លាចយើងទេណាបាទខ្លាចដែរខ្លាចខ្លាចយើងវាខ្លាចមិនមាននៅចិត្តយើងផងបាទខ្លាចតែវាតល់ច្រកតាមកវិកម្មយើងបាទអញ្ចឹងអរគុណណាស់សម្រាប់ការអញ្ជើញចូលរួមចែករំលែករបស់បងប្អូននៅក្នុងកម្មវិធីនេះបាទដូច្នេះកម្មវិធីយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះចុះហើយយើងក៏មិនភ្លេចដល់ម្ចាស់ឧបត្ថម្ភកម្មវិធីផងដែរដែលតែងតែឧបត្ថម្ភនៅកម្មវិធីយើងខ្ញុំជារៀងរាល់សប្តាហ៍ទឹកក្រែធម្មជាតិបាត់ទុំវ៉ុនពោពេញដោយសារធាតុរ៉ែសំខាន់ៗការពារសុខភាពឆ្អឹងរក្សារំលឹងសម្ពាធឈាមនិងកម្រិតជាតិស្ករ pH រហូតដល់ 7.9 ធ្វើឲ្យសុខភាពរហូតក្មេងជាងវ័យពីធម្មជាតិពេលកំងភ្លៀងដឹកដល់គេហឋានភ្លៀងថ្មដាថារដាយរីសតមានទីធ្លាធំទូលាយទឹកជ្រោះធម្មជាតិជ្រលងក្នុងយ៉ាងស្រស់ស្រាយនិងមានកន្លែងកំសាន្តយ៉ាងច្រើនដូចជាកន្លែងបោះតង់ជាប់មាត់ទឹកស្ពានយោលអាងហែលទឹកផ្ទះបឹងគីឡូដាច់ដាច់ពីគ្នាមានផ្ទះវិឡានិងអាងហែលទឹកជាលក្ខណៈ private កញ្ចក់សម្រាប់អង្គុយលេងនិងអាចកុំងអាហារបានគ្រប់មុខយ៉ាងឆ្ងាញ់ពិសានិងមានកន្លែងក្មេងលេងយ៉ាងសុខសុវត្ថិភាពទីតាំងនៅលើផ្លូវជាតិលេខ55ស្រុកវាលវែងខេត្តពោធិ៍សាត់នៅជិតព្រំដែនខ្មែរថៃត្រឹមតែ10គីឡូម៉ែត្របាទដូច្នេះខ្ញុំតំណាងឲ្យម្ចាស់ឧបត្ថម្ភកម្មវិធីសូមជូនជាថវិកាបាទបាទអរគុណបងអរគុណច្រើនសម្រាប់ជាសហុយណាបាទជាចុងក្រោយនេះបងអូនមានពាក្យពេចន៍អ្វី5ផ្ញើទៅកាន់ទស្សនិកជនក៏ដូចជាការថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភបាទជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណទៅដល់បងប្រុសជាពិសេសបាទក្រុមការងារទាំងអស់ហើយនឹងថ្លែងអំណរគុណទៅដល់កម្មវិធីទាំងមូលបាទហើយក៏ថ្លែងអំណរគុណទៅដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីនេះដែរបាទណាហើយក៏ចង់ផ្ញើសារទៅបងប្អូនថាសម្រាប់អបិយជំនឿខ្ញុំផ្ទាល់ខ្ញុំជឿព្រោះខ្ញុំអស់ថ្ងៃខ្ញុំដូចខ្ញុំនិយាយខ្ញុំគោរពគ្រូរបស់ខ្ញុំគោរពជានឹងតែក៏យើងគោរពបាទខ្ញុំទៅកន្លែងណាខ្ញុំតែងតែគោរពនៅកន្លែងហ្នឹងទោះបីខ្ញុំទៅវត្តក៏ខ្ញុំសពះក៏ខ្ញុំគោរពពាក្យចាស់គាត់និយាយថាបើមិនជឿកុំប្រមាថខ្ញុំជឿ 100% ហ្មងបាទហើយដូចសាច់រឿងដែលយើងបាននិយាយពីដើមរហូតដល់ពីដើមកម្មវិធីរហូតដល់ពេលនេះវាសុទ្ធតែពាក់ព័ន្ធជាមួយអបិយជំនឿហើយបាទបាទអញ្ចឹងខ្ញុំផ្ដាំផ្ញើទៅបងប្អូនទាំងគ្នាអបិយជំនឿវាជាអ្វីដែលយើងគួរតែគោរពហ្នឹងហើយបើមិនជឿកុំប្រមាថបាទអរគុណច្រើនអរគុណបាទអរគុណបងអរគុណបងបាទអរគុណបាទបាទដូច្នេះកម្មវិធីយើងខ្ញុំក៏បានឈានចូលមកដល់ទីបញ្ចប់ហើយប្រសិនបើពុកម៉ែបងប្អូននិយាយលោកតានិងប្រិយមិត្តមានសាច់រឿងរន្ធត់ឬក៏ពាក់ព័ន្ធទៅនឹងអាចកំបាំងនៃជំនឿផ្សេងផ្សេងលោកអ្នកចង់ចែករំលែកតាមរយៈកម្មវិធីរាត្រីរន្ធត់សូមអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ដៃមិនមានចុះបាទមិនតែប៉ុណ្ណោះប្រសិនបើលោកអ្នកចង់ផ្សព្វផ្សាយនៅផលិតផលឬក៏សេវាកម្មនានាក៏លោកអ្នកអាចអញ្ជើញទំនាក់ទំនងមកកាន់ Page ផ្លូវការរបស់ដៃមិនមានបានដូចគ្នាផងដែរកម្មវិធីយើងខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនលោកយាយលោកតានិងប្រិយមិត្តឲ្យជួបតែសំណាងល្អសុខបានល្អគ្រប់គ្នាសម្រាប់ពេលនេះខ្ញុំបាទសេមជំនួសសូមអរគុណ
សូមជម្រាបលារាត្រីសួស្តី។